ខ្លាំងមែនពីប្រកួតស្មើនឹងពីទឹកបានឡានពីប៊ូស្ត្រងចាក្នុងប្រវត្តិសាស្ត្រគុនខ្មែរប៊ូស្ត្រងជួយគុនខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រងអុយឡានមោទនភាពគុនខ្មែរកីឡាករបឺតសង្ឃឹមខ្លាំងពូកែទទួលបានជ័យលាភីឈ្នះឡានខ្លាញ់គោទី5ពីប៊ូស្ត្រងចាជាប្រវត្តិសាស្ត្រគុនខ្មែរក្នុងមហាព្រឹត្តិការណ៍ប៊ូស្ត្រងជួយគុនខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រងអុយឡានកាលពីថ្ងៃទី17ខែសីហាឆ្នាំ2024នៅពហុកីឡាដ្ឋានស្តាតអូឡាំពិករាជធានីភ្នំពេញប៊ូស្ត្រងចិត្តល្អជួយគុនខ្មែរពិតប្រាកដរៀបចំមហាព្រឹត្តិការណ៍ចាក្នុងប្រវត្តិសាស្ត្រគុនខ្មែរប្រកួតដណ្ដើមឡានមុនគេប៊ូស្ត្រងជួយគុនខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រងអុយឡានក្នុងទិសដៅលើកស្ទួយវិស័យគុនខ្មែរឈានដល់លំដាប់ពិភពលោកនិងជំរុញលើកទឹកចិត្តកីឡាករគុនខ្មែរគ្រប់រូបឲ្យកាន់តែខិតខំហ្វឹកហាត់បាច់គុនខ្មែរឲ្យខ្លាំងនិងស្ទាត់ជំនាញបន្ថែមទៀតចំពោះពេជ្រភាពប្រកួតដណ្ដើមឡានខ្លាញ់គោទី5ពីប៊ូស្ត្រងរួមមានកីឡាករបឺតសង្ឃឹមទុនអៀងឡៃវ៉ាន់វឿននិងរិទ្ធីចម្រើនបន្ទាប់ពីឆ្លងកាត់ការប្រកួតជម្រុះជាមួយបរទេសឃើញថាកីឡាករគុនខ្មែរបឺតសង្ឃឹមនិងវ៉ាន់វឿនបានឈ្នះដៃគូបរទេសហើយត្រូវប្រកួតគ្នាផ្ដាច់ព្រាត់ដណ្ដើមឡានពីប៊ូស្ត្រងជាលទ្ធផលចប់ការប្រកួតប៊ូស្ត្រងបានរកឃើញអ្នកខ្លាំងពូកែដែលខ្លាចជាម្ចាស់ឡានខ្លាញ់គោទី5គឺកីឡាករខ្មែរបឺតសង្ឃឹមឬឯកីឡាករគុនខ្មែរវ៉ាន់វឿនក្រោយប្រកួតចាញ់បឺតសង្ឃឹមប៊ូស្ត្រងចិត្តល្អឧបត្ថម្ភទឹកប្រាក់4លានរៀលជាការលើកទឹកចិត្តប៊ូស្ត្រងជួយគុនខ្មែរស្រឡាញ់គុនខ្មែរញ៉ាំប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា